បងប្អូននេះចេធរ P2 ឆ្នាំ2024ដែលខ្ញុំធ្វើវីដេអូទៅគឺឃើញថាបងប្អូនយើងចាប់អារម្មណ៍ច្រើនមែនតើថ្ងៃនេះខ្ញុំមកមើលផ្ទាល់ហើយពិតជាស្រដៀងខ្លាំងហ្មងជាមួយនឹង Defender 90ហ៎បងប្អូនហើយស្អាតខ្លាំងហ្មងឃើញនៅក្រៅស្អាតជាងនៅក្នុងវីដេអូដែលបងតេះគាត់ធ្វើទៀតមើលយ៉ាងកង់គេបងប្អូនស្អាតខ្លាំងមាននេះលឿងលឿងនៅចំកណ្ដាលទៀតហើយកន្លែងឈ្នាន់ជាន់គាត់ក៏ស្អាតដែរហើយកញ្ចក់នេះក្តោបអូតូមាននេះកាមេរ៉ាទៀតហើយខាងលើមាន roof grill ពណ៌ត្រួយចេកស្អាតខ្លាំងមើលហើយខាងក្រោយនេះមានកដាក់ថា XWD បាទប្រព័ន្ធបដូរប៉ុងវៃឆ្លាតបងប្អូនហើយនេះ stop ខាងក្រោយនេះលក្ខណៈថាជាប្រភេទ X-ray បាទ style X-ray style លក្ខណៈstyle X-ray ស្អាតមែនទែនហើយប្រអប់គ្រប់ក្រោយនេះ4ជ្រុងជាកង់សគូរបស់គេជាតអីនេះបាទអែមស្អាតខ្លាំងខាងក្រៅស្អាតខ្លាំងបងប្អូននេះបាទហើយខាងក្នុងគេកប់ប៉ុន្តែខ្ញុំចូលអត់កើតនេះខាងក្នុងកប់សេរីបានមើលតែប៉ុណ្ណឹងអានេះវិញមានកន្លែងយើងអាចចង់រឹងចង់អីបានណាតែនេះអូខេមានតែប៉ុណ្ណឹងទេបងប្អូនអរគុណមើលកញ្ចក់ផ្នែកខាងមុខស្អាត sensor ក៏ low ហើយអសរចេតនេះមានភ្លើងណាបងប្អូនបាទកាមេរ៉ានៅកណ្ដាលអូខេបាទមានតែប៉ុណ្ណឹងទេអរគុណ